មិនខ្លាអីអង្គុយស្រួលឆោឆោស្រួលមើលហ៎មិនកាធ្វើជាដាក់កណ្ដឹងហ៎ជួនណាអូងៅឯងៅបែអូអូខំពេកជុំមិនគិនចាអត់ញ៉ាំនំទេអីនេះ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 ហ៎អីមិនយកមកខេចាំអីអូបងវិញចាអាវិញខាងអេអូមកយកបកគេទាំងអស់ចាអេមកយកចាអេពីតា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 មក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 តាញ៉ាំណាញ៉ាំនំខាន់មកតាលើកមកម្នេះចាំមកចាំឈប់មកខ្លាចាំណាអើអាវិញជួយកាន់ចាំអូអាវិញញ៉ាំមកស្រួល